សួស្តីកូនកូនទាំងអស់គ្នាសួស្តីថ្ងៃនេះមកជួបអ្នកគ្រូទៀតហើយចាកូនបើកសៀវភៅភាសាខ្មែរទំព័រទី57មេរៀនទី50សំទោសមេរៀនទី45ប្រកបនឹងងងបន្តតអញ្ចឹងមានន័យថាថ្ងៃមុនយើងបានរៀនរួចមកហើយងប្រកបនឹងងនិងងបន្តថ្ងៃនេះគឺយើងតចំណងជើងដដែលឥឡូវយើងមកមើលទាំងអស់គ្នាកោដងកងកងកូនកុំភ្លេចប្រើចង្អុលដៃហើយរៀនប្រកបអានតាមអ្នកគ្រូណា ជោដងជោងជោងតោដងតងតងរោដងរោងរោងវោដងវងវងលោដងលងលងកោដងកងបន្តក់មួយគួងគួងជោដងជោងបន្តក់មួយជួងជួងតោដងតងបន្តក់មួយទួង ទួងរោដងរោងបន្តក់មួយរួងរួងវោដងវងបន្តក់មួយវងវងលោដងលងបន្តក់មួយលួងលួងចាឥឡូវយើងរំកិលមកក្រោមបន្តិចទៀតចូលអៀជាដងជាងជាងចូលអឺជើដងជើងជើងពោអៀពីដងពីងពីងពោអេប៉េដងពេង ពេងរ៉ូអ៊ីរីដងរីងរីងរ៉ូអ៊ូរូដងរូងរូងឡូអ៊ីលាដងលៀងលៀងឡូអេលេដងលេងលេងវ៉ូអេវេដងវែងវែងវ៉ូអឿមវឿមដងវាំងវាំងដដងដងតោដងតងបន្តក់មួយទួងដងទួងដងទួង រោអឿមរឿមវោដងវងបន្តក់មួយវងរឿមវងរឿមវងតោអ៊ុំទុំពោអឿមពឿមដងពាំងទុំពាំងទុំពាំងរោណូអឿមនឿមដងនាងរោនាងរោនាងអានេះចូលដល់ប្រយោគម្ដងយោអើយើដងយើងយើងកអ៊ំកុំកុំចអស់ចចឡូអេលេដងលេងលេងតោអ៊ឹទឹកដកទឹកទឹកបអឹបដងបឹងបឹងយើងកុំចុះលេងទឹកបឹងយើងកុំចុះលេងទឹកបឹងប្រយោគចុងក្រោយម៉អ៊ីមីដងមីងមីងកោដងកងបន្តក់មួយគួងមីងគួងឡូអ៊ីលាដងលៀងលៀងប៉ូអៀពីដងពីងលៀងពីងណូអ៊ីនីដងនឹងនឹងថោឧធុដងធុងតោអ៊ឹទឹកដកទឹកធុងទឹកចឹងយើងអានទាំងអស់សារឡើងវិញមីងគួងលៀងពីងនិងធុងទឹកចាឥឡូវយើងសង្កេតមើលរូបភាពរូបភាពនេះគឺជារូបភាពពីងពីងដាក់ទឹកឬហៅថាពីងទឹកពីងប៉ូអេប៉េដងពេងពេងពេងសម្រាប់ឆុងកាហ្វេពេងសម្រាប់ឆុងតែពេងចាអញ្ចឹងក្នុងមេរៀននឹងប្រកបងនិងងបន្តអត់មានអីច្រើនទេអស់តែប៉ុណ្្នឹងឯងកូនកុំភ្លេចត្រឡប់ពីសាលារៀនវិញបើកវីដេអូឃ្លីបអ្នកគ្រូស្ដាប់ហើយរៀនអានតាមទាំងអស់គ្នាដើម្បីជំនួយដល់ការរៀនសូត្ររបស់កូនចងចាំបានយូរអរគុណជួបគ្នានៅក្នុងឃ្លីបវីដេអូក្រោយទៀតបាយបាយ។